វាជាការរំលឹកដល់ក្រៀមក្រំមួយនៃការផ្សងព្រេងដ៏គ្រោះថ្នាក់របស់ជនចំណាក់ស្រុកឆ្លងកាត់ប្រជិះអង់គ្លេសមនុស្ស5នាក់ដែលក្នុងនោះមានកុមារម្នាក់ផងបានស្លាប់ពេលដែលទូកកៅស៊ូមួយដែលដឹកជនចំណាក់ស្រុកលើសចំណុះបានជួបឧបសគ្គពេលចេញផុតពីឆ្នេរសមុទ្របារាំងកាលពីថ្ងៃទី22មេសាអញ្ញាធរបារាំងថាមានមនុស្ស112នាក់នៅលើទូកនោះ Et malgré cette situation complexe et délicate 57 personnes qui étaient toujours dans le pneumatique ទោះជាមានឧបសគ្គនិងស្ថានភាពមិនអំណោយផលក្តីក៏មនុស្ស57នាក់នៅតែស្ថិតនៅលើទូកកៅស៊ូនោះដោយមិនព្រមឲ្យជួយឡើយពួកគេបានបញ្ឆេះម៉ាស៊ីននិងសម្រេចបើកបន្តឈ្មោះទៅចក្រភពអង់គ្លេសវាជាការតាំងចិត្តរបស់ជនចំណាក់ស្រុកដើម្បីទៅដល់អង់គ្លេសមនុស្សជាង 6,300 នាក់បានផ្សងព្រេងលើទូកតូចតូចទៅកាន់អង់គ្លេសក្នុងឆ្នាំនេះសោតនេតកម្មនេះកើតឡើងតែប្រហែលម៉ោងប៉ុណ្ណោះមុនសមាជិកសភាអង់គ្លេសអនុម័តច្បាប់មួយដើម្បីបញ្ជូនជនសមសិទ្ធិច្រកកោនទាំងអស់ដែលមកដល់តាមប្រជិះអង់គ្លេសទៅកាន់ប្រទេសរូវ៉ាន់ដាវិញជនចំណាក់ស្រុកនឹងត្រូវត្រួតពិនិត្យមើលឯកសារក្នុងប្រទេសរូវ៉ាន់ដានិងគ្មានសិទ្ធិត្រឡប់មកអង់គ្លេសវិញឡើយបើទោះជាទទួលបានសិទ្ធិជាជនភៀសខ្លួនក៏ដោយច្បាប់នេះបញ្ជាឲ្យតុលាការមិនត្រូវប្រើប្រាស់ច្បាប់អង់គ្លេសដែលមានស្រាប់ឬសន្ធិសញ្ញាអន្តរជាតិនានាដែលអាចរាំងខ្ទប់ដល់ការបញ្ជូនពួកគេចេញពីប្រទេសឡើយគេនៅមិនទាន់ដឹងច្បាស់ទេថាតើមានការប្រជុំផ្លូវច្បាប់បន្ថែមទៀតឬអត់ដើម្បីផ្អាកជើងយន្តហោះដឹកជញ្ជូនជនចំណាក់ស្រុកចេញពីប្រទេសនាយករដ្ឋមន្ត្រីអង់គ្លេសលោករីស៊ីសូណាក់ថាគម្រោងបញ្ជូនជនចំណាក់ស្រុកចេញរាប់ពាន់គីឡូម៉ែត្រទៅកាន់រូវ៉ាន់ដានឹងអាចទប់ស្កាត់ជនចំណាក់ស្រុកដទៃទៀតកុំឲ្យធ្វើដំណើរមកអង់គ្លេសលោកថ្លែងដូចនេះថាThe first flight will leave ជើងហោះហើរទី1នឹងចាកចេញក្នុងពេល10ទៅ12សប្តាហ៍ទៀតជាការពិតនេះជាពេលវេលាយឺតជាងអ្វីដែលយើងចង់បានរដ្ឋាភិបាលអង់គ្លេសលើកហេតុផលថាច្បាប់នេះមានសិលធម៌គណៈខ្លួនមានបំណងបញ្ចប់ដំណើរផ្សងព្រេងដ៏គ្រោះថ្នាក់ដែលធ្វើឡើងដោយអ្នករត់ពន្ធមនុស្សប៉ុន្តែអង្គការសហប្រជាជាតិបានអំពាវនាវដល់អង់គ្លេសឲ្យគិតឡើងវិញលើច្បាប់នេះ By shifting the responsibility for refugeesការផ្លាស់ប្តូរការទទួលខុសត្រូវចំពោះជនភៀសខ្លួនការកាត់បន្ថយសមត្ថភាពតុលាការអង់គ្លេសលើការពិនិត្យដកចេញសេចក្តីសម្រេចនិងការដាក់កំហិតលើវិសាលភាពនៃការការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិលើក្រុមមនុស្សជាពិសេសមួយនោះច្បាប់ថ្មីនេះប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់នីតិរដ្ឋនៅអង់គ្លេសនិងបង្កើតឲ្យមានគំរូដល់គ្រោះថ្នាក់មួយជាសកលនៅក្រោមកិច្ចព្រមព្រៀងនេះអង់គ្លេសបង់ប្រាក់យ៉ាងតិចណាស់ក៏458លានដុល្លារដែរក្នុងរយៈពេល5ឆ្នាំដល់ប្រទេសរូវ៉ាន់ដាដោយបង់ប្រាក់រាប់ម៉ឺនដុល្លារបន្ថែមទៀតដល់ជនចំណាក់ស្រុកនីមួយៗដែលត្រូវបញ្ជូនទៅកាន់ប្រទេសនោះបកប្រឆាំងនៅអង់គ្លេសបានហៅវាថាជាល្បិចកលមួយដែលចំណាយច្រើននិងមិនអាចទៅរួចការអនុម័តច្បាប់ក្រោយការពន្យារពេលអស់រាប់ឆ្នាំនេះជាជ័យជំនះនយោបាយមួយរបស់នាយករដ្ឋមន្ត្រីអង់គ្លេសលោករីស៊ីសូណាក់គេនៅរងចាំមើលនៅឡើយថាតើច្បាប់ថ្មីនេះអាចទប់ស្កាត់ជនចំណាក់ស្រុកមិនឲ្យធ្វើដំណើរផ្សងព្រេងប្រកបដោយគ្រោះថ្នាក់ដល់ជីវិតតាមរយៈប្រជិះអង់គ្លេសនេះដែរឬទេ ពីរដ្ឋធានី Washington ខ្ញុំជ្រាវណ្ណរិទ្ធ VOA